ខ្ញុំបាទសូមគោរពជំរាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនទុកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាភ្នាក់ព្រឹត One Vita ស្ទើរតែមិនគួរជឿទាំងមុខមាត់និងរូបរាងកាលពីនាងថតរឿងផ្កាថ្មក្នុងវ័យ12ឆ្នាំបាទបាទ One Vita បានចំណាយពេលអស់បាទជាច្រើនឆ្នាំហើយដើម្បីចូលប្រឡូកក្នុងការងារសិល្បៈផ្នែកសម្ដែងក្រោយពីនាងទទួលបានចំណាត់ថ្នាក់ជាកុមារី Smart Kid បាទក្នុងកម្មវិធីប្រឡងសមត្ថភាពកុមារកដូម៉ូបាទកដូម៉ូ2014បាទរបស់ស្ថានីយ៍ទូរទស្សន៍មួយដែលមានភាពល្បីល្បាញនិងសម្រស់បាទបច្ចុប្បន្ននេះនាងមានអាយុ16ឆ្នាំហើយបាទតែរូបរាងវិញសឹងតែពេញក្រមុំស្ដោកតែម្ដងបាទមើលទៅដូចជាមិនមែនជាកុមារីទៀតទេបាទដោយឡែកបើនិយាយពីភាពហឺហាបាទហាយសូរបស់នាងវិញបាទក៏កាន់តែប្លែកទៅពីមួយថ្ងៃទៅមួយថ្ងៃបាទដោយនាងតែងតែបញ្ចេញនៅរូបភាពនិងស្ទាយប្លែកបាទជាពិសេសការថតរូបរបស់នាងគឺសត្វសឹងតែមិនគួរឲ្យជឿបាទការពីនាងនៅកុមារីនិងមកដល់ពេលនេះគឺខុសប្លែកគ្នាខ្លាំងមែនទែនបាទបើនិយាយពីមុខមាត់ទម្រង់មកវិញបាទអ្វីដែលមហាជនពេញចិត្តជាខ្លាំងនោះគឺខ្ទង់ច្រមុះបាទខ្ទង់ច្រមុះណូបរបស់បាទណូបខ្ពស់បាទនិងចង្ការស្រួចដែលធ្វើឲ្យរូបនាងកាន់តែទាក់ទាញខ្លាំងបាទបានអញ្ចឹងវ៉ាន់វីតាបាទដែលជាកុមារីបាទធ្លាប់សម្ដែងរឿងបាទប្រិមិត្តពុកម៉ែបងប្អូនបាទធ្លាប់បានទេសនាហើយបាទនៅរឿងផ្កាថ្មដែលគាត់បានសម្ដែងបាទគឺនៅកុមារីតូចមួយទេបាទតែពេលនេះមិនជាប្រមាណផងបាទឥឡូវនេះរូបរាងរបស់បាទវ៉ាន់វីតាបាទគឺប្លែកមែនតើបាទគឺប្លែក180ដឺក្រេតែម្ដងបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទសូមជួយចុច Like Share Subscribe សញ្ញាកណ្ដឹងបាទដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា